បាទអរគុណខ្ញុំបាទក៏សូមអនុញ្ញាតគោរពជម្រាបសួរទៅដល់បងប្អូនដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់សូមស្វាគមន៍ចូលមកកាន់ Channel Daria Official បាទថ្ងៃនេះខ្ញុំមានកម្មវិធីបាទមួយទៀតបាទតែកម្មវិធីនេះគឺជាកម្មវិធីចាស់ដដែលទេតែខ្ញុំបាទចង់បង្ហាញពីរបៀបបាទកាត់បទចម្រៀងជាលក្ខណៈ non stop បាទពីមុនកម្មវិធីMC Cutter ដែលខ្ញុំ review នេះខ្ញុំបាទ review តែ Play Store បាទកាត់ធម្មតាទេគឺកាត់បាត់ចម្រៀងបាត់បាត់តែឥឡូវនេះដោយសារតែតាមសំណពរបងប្អូនបាទរាជជនពីការគាត់ចង់ឲ្យខ្ញុំ review បាទតាក់ទងជាមួយនឹងការកាត់នៅបាត់ចម្រៀង non stop វិញម្ដងតែកាត់យ៉ាងម៉េចធ្លាប់តែកាត់បាត់ចម្រៀងបាត់បាត់នោះគឺយើងកាត់តែ intro កាត់អីចេញហើយអញ្ចឹងទៅយើងសារវាឲ្យផុតចុះកាត់ non stop យ៉ាងម៉េចវិញបាទឥឡូវចូលទៅក្នុង Play Store សរសេរ BK ដដែលបាទ MC Cutter នេះគឺសម្រាប់អ្នកជារបស់ BK បាទ BK B W E បាទ K K A A បាទ BK ក្នុង BK ចេញលើក BK ហ្នឹងមកកម្មវិធី BK CHR កម្មវិធី MP4 Cutter BK Star កម្មវិធី MP3 Cutter BK Star បាទហ្នឹងបានដំឡើងអញ្ចឹងខ្ញុំដំឡើងវារួចហើយមានការផ្សាយរូប MP3 Cutter BK បាទបាទបាទអញ្ចឹងខ្ញុំធ្វើការបើកមកទៅមកទៀតបាទយើងយកដូចគ្នាបាទ BDN Open ជម្រើសច្រើនទៀតបាទចឹងកន្លែងនេះខ្ញុំកាត់បន្តិចដើម្បីឲ្យឆាប់ដល់ប៉ុន្តែសម្រាប់បងប្អូនយើងដែលចង់ចេះពីដំឡើងនោះគឺយើងអាចមើលវីដេអូទី1តទៅនឹង MC3 Cutter នេះបាននេះគឺជាវីដេអូបន្ទាប់បាទឥឡូវចូលទៅរើសបាទ folder ណាដែលមានបទចម្រៀង non stop ចូលដេក7ជួរឆោពី Mega ជួរឆោមួយអញ្ចឹងខ្ញុំយក folder Mega ហ្នឹងចុះបាទនេះបាទឆ្លងដែនអនុស្សាវរីយ៍ស្រុកខ្មែរអញ្ចឹងគឺបទជំនាញនេះគឺ non stop អញ្ចឹងខ្ញុំសូមកាត់យកបទមេងកពិចិន្តាបទបាទបាទបោះបាទនេះមេងកពិចិន្តាបទទៅក្នុងនេះដូចជាមានបទមរណភាពនៅអរញ្ញបាទដូចជាបទទី4ឡើងខ្ញុំBTN play. Play សិន. BTN 0% អង្គគ្រប់គ្រងការរកមើល. យ៉ាងទុំ. នេះ. BTN បាទ. ណ៎ ចាញ់យើងសារវា backward មក.នេះ BTN forward ចាំខ្ញុំ stop ត្រឹមហ្នឹងពេលដែលយើង stop ហើយយើងដឹងថាបទចម្រៀងទៅខាងមុខនេះគឺជាបទមរណភាពនៃអរញ្ញហ្នឹងឯងព្រោះចាប់បទហ្នឹងគឺដល់ហើយអញ្ចឹងយើងយក record start BTN record start បាទ BTN record start MP.BTN record end. បាទឥឡូវហើយហើយយើង play មើលគឺលឺបាត់ហ្នឹងឯនេះបាទអញ្ចឹង
យើងសារវាចង់លឿនយើងសារភាគរយនេះមក8%អង្គគ្រប់គ្រងការរបស់ BTN Network ទូទៅ BTN Play ទូទៅ BTN Forward ទូទៅសារមកforward សាសាទៅមុខ backward សាទៅក្រោយលេខចាប់ហើយយើងរងចាំ stop វាបងប្អូនចាំយើង stop ធ្វើនឹងមកគឺចាប់ហើយបាទហើយយើង record startrecord end បាទទៅបាទអញ្ចឹងយើង save វាមក play card ទៅ start card save as my top neck cancel neck next បាទ save start card ទៅទៅទៅភាពគេហាក់ទំព័រ new spot cut six no yes ទៅបាទឥឡូវនេះហើយយើងចូលទៅក្នុងឯកសារខ្ញុំបាទAudio MP3 editor. ឯកសារខ្ញុំរករកទៅលើប៊ូតុងថៃប៊ូសឺមីខាមេឌីយ៉ាបាទយើងសឺមីមេឌីយ៉ាសឺមីខាមេអូឌីយ៉ូសឺមីអូឌីយ៉ូសឺមីខាមេអូឌីយ៉ូវាស្នាចំប៉ាអូឌីយ៉ូកំប្រាអូឌីអូឌីយ៉ូវាស្នាចំប៉ាអូឌីយ៉ូវាស្នាចំអូឌីយ៉ូអន្តស្នាអូឌីយ៉ូអន្លងរមៀតមេអូឌីយ៉ូខាមេមីន MP36 អូឌីយ៉ូcome my tone -5615 audio come my tone កំប្រាក់អន្តស្នា audio come my tone ជាប្រើសំខួន audio វាមាន come my tone client and see volume 1 my tone ឆ្លងដែននេះបាទមើលឥឡូវ play មើលតើយ៉ាងម៉េចវិញនេះអញ្ចឹងគឺបានដូចអ្វីដែលយើងចង់បានហើយបានជ្រើបិទទៅតោះ0នាទី7នាទីនៃ4នាទីនេះ4នាទីជាងនេះចង់ចាប់ហើយនេះបងប្អូនស្ដាប់មើលបាទតាមបែបកុំអត់ខាត់ពេលវេលាយូរបាទអញ្ចឹងវីដេអូដែលខ្ញុំចង់បង្ហាញបន្ថែមគឺមានប៉ុណ្ណឹងសម្រាប់ MC Cutter បាទនេះគឺជាការកាត់បាទបទចម្រៀងប្រភេទ non stop គឺកាត់បែបនេះបើសិនជាមានចម្ងល់បាទមិនតន់ច្បាស់បងប្អូនអាច comment នៅខាងក្រោមវីដេអូបាទរបស់ខ្ញុំមិនថាជាវីដេអូមួយណាទេពេលដែលបានទទួលខ្ញុំនឹងធ្វើការឆ្លើយតបបងប្អូនវិញអរគុណសម្រាប់សមាជិកថ្មីក៏សូមកុំភ្លេចបាទជួយចុចបាទ Subscribe អក្សរអង់គ្លេសអក្សរខ្មែរជីវ Channel បាទបន្តមកចុចទៅលើសញ្ញារូបកណ្ដឹងមកបាទហើយបន្តមកទៀតចុចលើពាក្យថា All អង់គ្លេសខ្មែរពាក្យថាទាំងអស់សូមអរគុណបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំកម្មវិធីអេក្រង់មេកាមេកាAudio Stroid Audio Studio Audio MP3 Edit Pages Manager Video Cutter Mega
Audios, droid audios, a power soft screen recorder. Cam, stop.